ហើយនៅឆ្លងចា គាត់ថាអើយចា នៅផ្សារឆ្លងថ្មីធំថ្មីហ្នឹងណា គាត់ថានៅតំបន់យើងឥឡូវរីកច្រើនហើយ ដូចពីមុនអីស្ងាត់ហើយ ឥឡូវហ្នឹងគឺល្អច្រើនហើយ អ្នកលក់អីគឺចម្រុះ ដល់ពេលអញ្ចឹងភ្ញៀវគាត់ត្រូវការអីមក គឺគោលដៅគាត់មកដល់តំបន់រោងចក្រនឹងមុនគេហើយ ព្រោះអីស្អីក៏មានដែរនៅខាងហ្នឹង អ្នកលក់ច្រើនស្នែក ចា។ ការចែកចាយបន្តអីគេ ខ្លាចអាព័ត៌មានខ្លះយើងអត់ដឹងថាវាពិតឬក៏មិនពិតចឹងណា អញ្ចឹងយើងមើលបានតែយើងមើលទៅ យើងសង្កេតមើលចឹងទៅអូន ហើយបើយើងខ្លាចតាមដានជាក់ស្ដែង និងក្រសួងអភ័យរបស់សម្ដេចអីចឹងទៅ តែបើភ័យផ្សេងៗយើងអត់នេះទេ ហើយក៏អត់ហ៊ានចែកលេខអីនេះដែរ យើងខ្លាចវាយើងអត់សូវច្បាស់ចឹងណា អត់ហ៊ានចែកលេខអីញ៉ៃញ៉ៃទេ ហើយយើងមើលគឺយើងមើលធម្មតាចឹង AI ច្រើនឡើយ យើងពិបាកបានស្មានថាវាពិតប្រាកដណា។ ខ្ញុំជាប្រជាជននៅខាងខេត្តក្រចេះមួយរូប ដែលសូមបដិញ្ញាចិត្តថាមិនចែកចាយព័ត៌មានផ្នែកផ្លាយ គឺតាមដានតែព័ត៌មានហេតុរបស់សម្ដេចនិងក្រសួងព័ត៌មាន។